ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញពីរបៀបប្រឡាក់សាច់គោងៀតជាមួយនឹងទឹកឃ្មុំខ្ញុំមានសាច់គោចំនួន1គីឡូចាបន្តមកទៀតខ្ញុំកាត់សាច់គោជាដុំតូចតូចល្មមកុំឲ្យធំពេកកុំឲ្យតូចពេកសម្រាប់សាច់គោនេះបងប្អូនអាចចិតជាបន្ទះស្ដើងស្ដើងយកទៅប្រឡាក់ក៏បានដែរប៉ុន្តែសម្រាប់ខ្ញុំជួយចិតកាត់ជាដុំប៉ុណ្ណឹងណាយកទៅប្រឡាក់ពេលដែលយើងយកទៅហាលស្ងួតហើយខ្ញុំយកទៅអាំងឬក៏បងប្អូនអាចយកទៅចៀនណាយើងញ៉ាំទៅវាអត់សូវរឹងដូចយើងចិតជាបន្ទះស្ដើងស្ដើងណាបើសិនជាយើងចិតជាបន្ទះស្ដើងស្ដើងពេលយើងយកទៅអាំងវារៀងរឹងចាបន្ទាប់ពីខ្ញុំកាត់សាច់ជាដុំតូចៗល្មមហើយឥឡូវខ្ញុំមកប្រឡាក់គ្រឿងខ្ញុំមានរំដេង2ស្លាបព្រាបាយសម្រាប់រំដេងនេះបងប្អូនត្រូវបុកឲ្យម៉ដ្ឋហើយហើយនឹងខ្ទឹមស1ស្លាបព្រាបាយខ្ទឹមសនេះក៏បុកឲ្យម៉ដ្ឋដែរឬក៏ចិញ្ច្រាំខ្ញុំមានអំបិល1ស្លាបព្រាកាហ្វេប្រេងឆា2ស្លាបព្រាបាយទឹកត្រី2ស្លាបព្រាបាយប្រេងខ្យង1ស្លាបព្រាបាយម្រេចកន្លះស្លាបព្រាកាហ្វេហើយនឹងទឹកឃ្មុំ3ស្លាបព្រាបាយខ្ញុំថែមល្ងចំនួន2ស្លាបព្រាបាយទៀតដើម្បីឲ្យសាច់គោប្រឡាក់យើងមានពេលយើងយកទៅអាំងឬក៏យកទៅចៀនណាវារត់តែឈ្ងុយចាបន្តមកបងប្អូនត្រូវលាយច្របល់ចូលគ្នាឲ្យសព្វណាជាមួយនឹងគ្រឿងផ្សំដែលយើងបានដាក់នឹងចាបន្ទាប់ពីយើងលាយសព្វហើយឥឡូវខ្ញុំយកថង់ផ្លាស្ទិកមកគ្របហើយខ្ញុំទុករយៈពេល3ម៉ោងវាក៏បងប្អូនអាចយកទៅទុកនៅក្នុងទូទឹកកក3ម៉ោងក៏បានដែរបន្ទាប់មកខ្ញុំយកទៅហាលថ្ងៃឬក៏បងប្អូនអាចយកទៅហាលនៅម៉ាស៊ីនក៏បានដែរចាហើយនេះគឺជាសាច់គោដែលខ្ញុំបានហាលចំនួន1ថ្ងៃសម្រាប់ថ្ងៃក្តៅហាលតែ1ថ្ងៃបានហើយបងប្អូនអាចយកទៅទុកនៅក្នុងទូទឹកកកចាឥឡូវសាច់គោងៀតរបស់ខ្ញុំរួចរាល់ហើយសម្រាប់សាច់គោងៀតនេះវាមានក្លិនឈ្ងុយជាមួយនឹងល្ងហើយនឹងទឹកឃ្មុំអរគុណសម្រាប់ការចូលទស្សនានៅវីដេអូរបស់ខ្ញុំ